សូមគោរពបងប្អូនជាថ្មីខ្ញុំលោកមេតាតំណាងរាស្ត្រមណ្ឌលបាត់ដំបងថ្ងៃនេះគឺ4ខែវិច្ឆិកាបានខ្ញុំមកមើលនៅកន្លែងមួយនៅបឹងភេនេះដែលជាកន្លែងនេសាទកន្លែងនេះគឺថាជាត្រីតូចតូច4-5សង់ទីម៉ែត្រហើយយកមកហាលហើយមានបងប្អូនខ្មែរយើងជាមួយនឹងជំនិតជំនាដែរហ្នឹងធ្វើជាកម្មកោសម្រាប់តែប្រឡាក់ត្រីហ្នឹងហាលហាលហើយគេដាក់នឹងប្រអប់អស់ទៅជូនទៅសុកខ្លឹងនៅបរទេសអីហ្នឹងដើម្បីរឿងដូចនៅប្រខែហ្នឹងបានតិចតួចដល់មួយទៅរស់ដែរបងប្អូនមើលឃើញណានៅផ្ទះចូលរាប់ឆ្នាំហើយប្រខែរខាអញ្ចឹងដូចជាក្រុងនៅកន្លែងជិតព្រៃអញ្ចឹងទៅហើយខំចំមន់ដើម្បីប្រគ្រប់នៃជីវិតការរស់នៅរបស់ខ្លួនទាំងនោះនេះនេះខាងបន្ទភេជឿនខាងនិសាបស្អីតាក់តូននៃនិសាបផងអស់ថាដាក់ជាប្រអប់ចប់អំបិលហាលហ្នឹងទៅបាន1គីឡូគេឲ្យបាក់នេះបាក់ហើយធ្វើការកណ្ដាលនេះពេលថ្ងៃអញ្ចឹងទៅមកធ្វើទៅពេលណាអស់ពេលមានត្រីអស់មានអីអត់មានមកថ្ងៃមកមានការទៅធ្វើការអីផ្សេងទៅប្រុសប្រុសទៅធ្វើការអីផ្សេងទៅដើម្បីក៏ឲ្យមានជីវភាពនឹងតគ្នាអញ្ចឹងតិចតិចយើងចូលទៅដល់នោះដើម្បីសម្ភារមួយម្នាក់ឬមួយពួកស្រីក្រោយប្រុសក្នុងបាត់ទៅនោះមួយដល់ខ្ញុំនឹងធ្វើសម្ភារជាមួយគ្នាដែលនៅកន្លែងខ្ញុំនិយាយមិញហ្នឹងកន្លែងយើងហាលត្រីប្រឡាក់ត្រីហាលត្រីដាក់នឹងកញ្ចក់កញ្ចក់អាត្រីកអនតូចតូចហ្នឹងណានៅគ្នានៃឈួយគ្នាណាហើយមកនៅនេះប្រហែលឆ្នាំហើយ5ឆ្នាំហើយគ្នានៅខេត្តណាគ្នាខេត្តនៅខេត្តបងឃុំត្បូងឃុំបងឃុំអត់ខែនេះបានមកកន្លែងនេះតែអត់ការធ្វើយ៉ាងម៉េចយាយគួយនិយាយមើលអត់ការងារធ្វើនៅស្រុកទីណាដល់ការងារអត់មានការងារធ្វើនៅផ្ទះកាលនៅនៅផ្ទះធ្វើស្រីអ្ហាពុកម្ដាយធ្វើការធ្វើការ10ឆ្នាំ10ឆ្នាំហ៎បាទបាទមានតែទំហំដីមិនសូវច្រើនយ៉ាងម៉េចបាទទំហំដីសូវច្រើនធ្វើវាមិនសូវការទឹកវាទៅមានជីវជាតិដីអត់មានជីវជាតិអត់ជីវជាតិហ្មងមួយណាដាំវាដំណាំបាទដំណឆ្នាំណាបាទដំណឆ្នាំឆ្នាំអាធានគេជួយហ្នឹងហ៎បាទថាជួយគេដើមហ្នឹងអុយបងប្អូនយើងទៀតទៀតគឺមិនឯងដឹងណែចឹងដែរជឿខាងកសិករហ៎បាទកសិករត្បូងឃុំគាត់ណាអុយមកមកទាំងគ្រួសារឯងក៏មិនបាទមកទាំងគ្រួសារអុយក្មួយស្រីក៏ធ្វើការដែរហ៎បាទធ្វើដែរនំដាទាំងដាធ្វើហ្នឹងហើយហើយថាវិការគេឲ្យមកខែមកខែវិញគិតថាផ្ទះនេះគេជួលគេទេឲ្យគេជួលគេអត់គេជួលដែរបាទដាយដី200ថ្លៃភ្លើង400 200បាតណាបាទថ្លៃភ្លើង400 400 600បាតណាបាទ600បាតវាត្រូវជា20ដុល្លារហ្នឹងហើយភ្លើងអស់ហើយណាចូលណាចូលអស់ហើយវាសល់តែខែប៉ុន្មានអូនបានក្នុងខែបាន4-5000ទេយើងបែងម្នាក់ឯង4-5000ណាបាទហត់អស់4-5000បាទនឹងត្រូវជា200ដុល្លារអីហ្នឹងណា200ជាងហើយក្មួយស្រីក៏អញ្ចឹងដែរណាបាទហើយមានកូនអីទុកនៅឯនោះទេនៅស្រុកនេះអត់ទេយកមកតោះហ៎យកមកតោះតាអាចៅចៅនឹងបានតែគេអីទេគាត់បានរៀនតាបានរៀនណាភាសាថៃទៅណោះបាទគេនាំទៅអញ្ចឹងមកហ៎បាទជិះជូនកូនទៅរៀនប្រឡងជូនកូនទៅរៀនហ្នឹងហើយនេះកូនប្រមាណគាត់កូន3យកដី1ហើយតោះ2កូនស្រីទៅ3អូធំធំអស់ហើយអញ្ចឹងហ៎ធំមួយនៅមួយតូចមួយមួយដីមកមួយនេះដីហ្នឹងហើយអរគុណណាស់មួយណាហើយចឹងតែបងសួរអញ្ចឹងវិញដូចជាពួកឯងដល់លឺសូដែលយើងរៀបចំតែមានអ្នកនយោបាយដូចជាលោកសំរងស៊ីគាត់ធ្វើចង់ធ្វើមិត្តភូមិនិវត្តឯងលឺសូក្រាស់បានលឺតាលឺតាអំណែសំប្រហានខ្លួនអំជាតំណាងរាស្ត្រណាបាទបាត់ដបងដែលជាជំនុកខ្សែហ្នឹងហើយឃើញបាត់ដបងហ្នឹងចូលចំណាក់សុខសាណាណាគឺវារឿងធ្វើស្រឹងធ្វើអីវាអត់បានទីផ្សារមានថវិកាគ្រប់គ្រាន់ណាអញ្ចឹងបើសិនជានៅស្រុកយើងទៅពេលឆាប់ឆាប់នេះយើងរៀបចំឲ្យមានការរៀបចំកន្លែងដែលថារោគដីធ្លីឬមួយឲ្យមានដីជីជាតិធ្វើកសិករឬមួយតាមឆ្នាំកុំឲ្យធ្លាក់ឆ្នាំឬធ្វើអី
ហើយបានពីវត្តប្រហែលប្រហែលគ្នាទៅវិញហ្នឹងទៅវិញមកទៅវិញបាត់បាននោះគ្នាទៅវិញអញ្ចឹងហើយនឹងហើយជាទៅការសង្ឃឹមយើងបាទទៅការសង្ឃឹមអញ្ចឹងហ្នឹងអឺអញ្ចឹងហើយហើយគ្នាយើងទាំងអស់អញ្ចឹងដែរណាមួយហ៎បាទទាំងអស់គ្នាទៅអញ្ចឹងនោះគ្នាថាមិនមានទៅអាចនោះគ្នាទៅវិញអញ្ចឹងអរគុណណាស់មួយណោះដល់ភាកច្រើនយ៉ាងទៅវិញទៅណោះព្រោះយើងមិនអាចនឹងអញ្ចឹងដែរណោះចាំមានផ្ទះមានដើមឈើមានអីរបស់យើងណាបាទតែយើងទៅថាជាមិនជាផ្ោះយើងទាំងអស់អញ្ចឹងបាទបងយើងទាំងអស់មកណាបាទឲ្យគេមកណានៃជីជន់តាំងពេលយើងកើតទេហើយហើយមានទេណាប្រាក់ខែ200ដុល្លារនេះបើធ្វើធំធេងយើងធីរីសាសឲ្យធំធើឲ្យផ្សារក៏មកមានពួកនេះពួកអលួយដេករបបរាល់ថ្ងៃទៅរួចគួយណោះបាទទៅរួចទៅរួចណាមួយក៏ជឿដែរឃើញដែរនេះជាឲ្យណែខ្ញុំបានឃើញជីវិការសម្ភារមួយនេះគឺថាអាចសម្ភាររាប់រយរាប់ពាន់ដូចគ្នាអញ្ចឹងគឺរស់ប្រាក់ខែ200ដុល្លារនេះយើងអាចធ្វើបានរកបានប៉ុន្តែរបបសុខស្ងាត់នេះបងប្អូនដឹងស្រាប់ហើយណាអត់មានជួយទេអស់គិតតែសកត់លើអត់ជួយធីរីសាធ្វើបាបរឿងនៃធីរីសាឬទីផ្សាយទាំងអស់ពុករលួយទាំងអស់អានេះហើយដូចជាត្រូវតែយើងបដូរហើយខ្ញុំសប្បាយចិត្តណាស់ឃើញក្មួយមានប្រសាសន៍មិនថាយើងចាំតាឲ្យមិត្តភូមិនៃវត្តបានជោគជ័យនៅពេលឆាប់ឆាប់នេះណាសម្ពាធខាងអន្តរជាតិ ABA នឹងអាចខូចអាចខូចការងារ80ម៉ឺនរបស់កម្មករយើងរបបនេះអត់អវលទេណាប៉ិនយើងមិនប្រយ័ត្នណាហើយកាលណាពួកនឹងបានការងារការពាររហូតតទៅទៀតរៀបចំដើម្បីឲ្យពួកក្មួយទាំងអស់បដោះបន្តិចណាស់មកចូលទៅណាត្រឡប់ទៅវិញត្រឡប់ទៅវិញអរគុណណាអរគុណសូមគោរពលាទាំងអស់បងប្អូនយើងអរគុណ